ថតអនុស្សាវរីយ៍ពេលទៅដើរលេងនៅប្រទេសជប៉ុនហុកកៃដូប្រទេសឡាវហើយនិងប្រទេសហ្វីលីពីនប្រទេសវៀតណាម មានរូបជាច្រើនទុកជាអនុស្សាវរីយ៍ហើយនិងទេសភាពស្អាតស្អាតដែលមិនអាចបំភ្លេចបាននៅក្នុងប្រទេសជប៉ុន ហើយរូបភាពទាំងអស់នេះ គឺជាកម្រងអនុស្សាវរីយ៍ដែលខ្ញុំបានទៅលេងកាលពីមុន ចង់បញ្ចូលសំឡេងឲ្យបានល្អប៉ុន្តែកូនមកបន្តរហូត បងប្អូនចង់មកលេងប្រទេសជប៉ុនអត់ខកបំណងទេមានទេសភាពស្អាតស្អាតពណ៌ធម្មជាតិស្រស់ស្រាយនិងបរិយាកាស មានរបស់ញ៉ាំឆ្ងាញ់ឆ្ងាញ់ហើយជាពិសេសនោះគឺម្ហូបឆ្ងាញ់ឆ្ងាញ់ហើយនឹងផ្លែឈើស្រស់ស្រស់ប៉ុន្តែអ្វីដែលសំខាន់មកលេងប្រទេសជប៉ុនកុំភ្លេចដាក់អាវរងាមកផងព្រោះខែ12នេះគឺមេឃត្រជាក់ខ្លាំងមែនតែនអញ្ចឹងបងប្អូនមកលេងកុំភ្លេចដាក់អាវរងាអរគុណ។